បាទសូមជម្រាបសួរលោកគ្រូអ្នកគ្រូនិងសូស្តីដល់សាស្ត្រអ្នកស្ដាប់បងប្អូនជាពិសេសបងប្អូនដែលកំពុងសិក្សាថ្នាក់ទី9សូមស្វាគមន៍ស្វាជាថ្មីមកកានការពិធីស្វាជាចំណេះរបស់ស្ថានីយ៍សាស្ត្រអប់រំ BBC លោកគ្រូឈ្មោះរីឆាយាជាគ្រូបង្រៀនមុខវិជ្ជាភាសាខ្មែរថ្នាក់ទី9តើបងប្អូនតើគាត់គ្នាសុកស្បាយជារីតេហើយបានត្រៀមខ្លួនហើយរឺណៃសម្រាប់ការចាប់ផ្ដើមមេរៀនបន្តិចទៀតនេះក្នុងវីដេអូនេះយើងសិក្សាអំពី នាមកានឬក៏យើងហៅម្យ៉ាងទៀតថាការកណាមដូចនេះកុំអោយខាតពេលវេលាយូរយើងទៅសិក្សាជាមួយលោកគ្រូទាំងអស់គ្នា បាទបងប្អូនទាំងអស់គ្នាដោយលោកគ្រូបាននិយាយខាងដើមថាក្នុងវីដេអូនេះយើងសិក្សាអំពីនាមកាបាទឬក៏យើងហៅម្យ៉ាងទៀតថាការកនាមបាទដោយលោកគ្រូបានបង្ហាញអញ្ចឹងបាទហើយបងប្អូនទាំងអស់គ្នាអាចស្វែងរកបាទមេរៀននេះបាននៅក្នុងសិលភៅកෝរបស់បងប្អូនទាំងអស់គ្នាដែលស្ថិតនៅក្នុងតំព័រទី83រហូតដល់84បាទអញ្ចឹងបងប្អូនទាំងអស់គ្នាគួរតែអានសិលភៅបន្ថែមនិងស្គ្រៅជ្រាវអំពីនាមនេះបន្ថែមទៀតណាដោយសារតែនាមមានធ្នាក់បាទសំដោះដោយសារនាមមានការបែងចែកជាច្រើនណាបាទ អញ្ចឹងឥឡូវមកខាត់ពេលវេលាយូរយើងទៅសិក្សាតាមលំដាប់ដល់ជាមួយលោកគ្រូអ្នកគ្រូទាំងអស់គ្នាបាទមុននឹងចុចដល់ខ្លឹមសារនៃមេរៀនឥឡូវយើងមករំលឹកអំពីនាមវិញម្ដងថាតើនាមមានប្រភេទហើយនាមជាអ្វីខ្លះបាទអញ្ចឹងយើងមុននឹងយើងស្គាល់ដល់ប្រភេទរបស់នាមតោះទៅយើងស្គាល់អំពីបញ្ញត្តិរបស់នាមសិនណាបាទអញ្ចឹងក្នុងសំណួរនេះគេសួរថាដោយមួយដិចដែលហៅថានាមបាទអញ្ចឹងបងប្អូនទាំងអស់គ្នា បាទធ្លាប់រៀនហើយមែននរបាននៅពេលដែលយើងសិក្សាពាក្យកុនលឺមួយចំនួនយើងតែងតែឃើញបាទឋានៈពាក្យរបស់ពាក្យកុនលឺនោះមែនអត់បាទយើងឃើញបាទពាក្យបាទយើងឃើញយើងឃើញពាក្យហ្នឹងហើយយើងឃើញឋានៈពាក្យហើយបានយើងឃើញអត្ថន័យរបស់ពាក្យហ្នឹងមែនអត់បាទអញ្ចឹងយើងយើងឆ្ងល់ទៀតថាតើឋានៈពាក្យនៅក្នុងភាសាខ្មែររបស់យើងហ្នឹងមានប្រមាណដែរបាទអញ្ចឹងឋានៈពាក្យនៅក្នុងភាសាខ្មែររបស់យើង មានលหัสដល់8ឯណោះបាទអញ្ចឹងមានអីខ្លះតើបងប្អូនទាំងអស់គ្នាមានចាំអត់នៅក្នុងមេរៀនមុនយើងបានសិក្សារួចហើយណាបាទអញ្ចឹងធ្នាក់ពាក្យអាចមានកຸນនានមិនបានអាចមាននាមអាចមានកិរិយាបាទមានមានអីអីចឹងទៅណាបាទតាមអវ័យដែលបងប្អូនទាំងអស់គ្នាឆ្លងបានសិក្សាបាទអញ្ចឹងបងប្អូនទាំងអស់គ្នាបើសិនជាអាចបាទអាចបាទអាចនៅចាំបាទអញ្ចឹងបងប្អូនទាំងអស់គ្នាអាចច�អាចចែករំលែកទៅមិត្តភក្តិរបស់បងប្អូនទាំងអស់គ្នាបានណាបាទនេះចំពោះធ្នាក់ពាក្យណា បាទឥឡូវយើងចូលមកដល់ចំឡាយរបស់យើងវិញម្ដងបាទដោយបេចតើដែលហៅថានាមបាទអញ្ចឹងបាទគឺនាមគឺជាពាក្យសម្រាប់សំគាល់ឈ្មោះវត្ថុសัตว์ឬក៏ទីកន្លែងឬក៏គណិតទស្សនៈអីណាមួយអីចឹងទៅតាន់អត់បាទអញ្ចឹងយើងអាចឧទាហរណ៍បានឧទាហរណ៍ដូចជាដងស្វាយអញ្ចឹងទៅបាទអញ្ចឹងស្វាយយើងឃើញហើយតែវាមានឈ្មោះរបស់វាមែនអត់បាទវាជាធម្មជាតិមែនទេបាទធម្មជាតិប៉ុន្តែវាមានឈ្មោះរបស់វាបាទដូចជាស៊ីភៅអញ្ចឹងដែរបាទអញ្ចឹងស៊ីភៅក៏ ជាវត្ថុដែលយើងអាចប្រើប្រាស់បានផងដែរណាហើយក៏វាមានឈ្មោះរបស់វាដែរបាទឧទាហរណ៍បាទកោក្របីមន់តាជ្រុកឆ្កែចឹងទៅណាបាទប៉ុន្តែនៅក្នុងនោះនាមក៏មានការបែងចែកជាប្រភេទនាមផ្សេងទៀតដែរបាទអាចបែងចែកទៅនាមពីគេដែរបងប្អូនទាំងអស់គ្នាមានដឹងទេបាទអាចបែងចែកទៅនាមសាធរណៈនាមអសាធរណៈនាមរូបិយនាមអរូបិយតាណត បាទហើយនៅមានការបែងចែកផ្សេងទៀតណាបាទអញ្ចឹងនៅក្នុងវីដេអូនេះលោកគ្រូសូមបញ្ជាក់ថាយើងផ្ដោតទៅលើនាមកាសបាទអញ្ចឹងបងប្អូនចង់ដឹងអំពីប្រភេទរបស់នាមបន្តថែមបងប្អូនទាំងអស់គ្នាគួរតែសិក្សាស្រ ாய் ជ្រាវឬក៏បងប្អូនទាំងអស់គ្នាអាចទៅទស្សនាវីដេអូមុនមុនដែលលោកគ្រូបានបង្ហាញរួចមកហើយណាបាទអញ្ចឹងយើងឃើញហើយបាទនិយមន័យរបស់ធ្នាក់ពាក្យនាមណាបាទអញ្ចឹងគេថាម៉េចបាទនាមគឺជាធ្នាក់ពាក្យមួយប្រភេទសម្រាប់សំគាល់មនុស្ស សត្វវត្ថុសកម្មភាពបាស្ថានភាពគណិតនឹងទីកន្លែងណាមួយតើនរណាបាទបាទអាចបង្ហាញអំពីគណិតបាបង្ហាញយ៉ាងម៉េចដែរបងប្អូនទាំងអស់គ្នាបាទអាចជាទស្សនៈល្អល្អរបស់បកគលណាមួយយ៉ាងទៅតើនរណាស្ថានភាពបាអាស្ថានភាពអាក្រក់ស្ថានភាពល្អហើយយ៉ាងទៅណាបាទហើយចំពោះមនុស្សបាទអាចបាអាចជាឈ្មោះរបស់មនុស្សដូចជាធីតាសកសាវអីយ៉ាងទៅតើនរណាបាទហើយមួយទៀតបាទសត្វ សត្វដោយលោកគ្រូបានឧទាហរណ៍ខាងដើមចឹងមានកោមានក្ដីមានទាមិនជ្រូកមានកដានមានប្រាស់មានអីចឹងតើបាទឃើញអត់ឃើញមានច្រើនអត់បាទហើយសត្វទាំងអស់នោះគឺសពតែមានប្រភេទឈ្មោះរបស់ពួកវាណាបាទហើយចំណ័យសកម្មភាពបាទសកម្មភាពដែលជាចលនាយើងធ្វើកិច្ចការរាល់ថ្ងៃហ្នឹងក៏យើងចាត់ទុកថាជាជានាមដែរបាទអញ្ចឹងទីកន្លែងវិញម្ដងបាទអញ្ចឹងទីកន្លែងបាទអាចជាសាលារៀនបាទអាចជាមន្ទីរពេទ្យបាទអាចជាឯកដែរបាទអាចជាទីវត្តអារាមអីចឹងទៅណា បាទអាចទៅជារូម៉ានីធានបាទឬក៏កន្លែងកំសាន្តសួនសួនច្បារសួនអីចឹងទៅតោះណ៎បាទអញ្ចឹងលោកគ្រូសង្ឃឹមថាបងប្អូនទាំងអស់គ្នាអាចយល់ពីបញ្ញត្តិរបស់នាមបានបាទតោះបើសិនជាយើងចង់សិក្សាអំពីប្រភេទរបស់នាមតោះតយើងស្គាល់អំពីបញ្ញត្តិរបស់នាមសិនតោះណ៎បាទរួចទៅចាំយើងទៅមើលប្រភេទនាមមួយមួយថាតើបាទបញ្ញត្តិរបស់នាមប្រភេទមួយមួយនឹងមានបញ្ញត្តិដូចម្ដេចតោះណ៎បាទ អញ្ចឹងយើងចុះដល់សំណួរមួយទៀតបាទសំណួរនេះគេសួរថាតើនាមមានអ្វីខ្លះបាទអញ្ចឹងដោយលោកគ្រូបាននិយាយខាងដើមឲ្យបងប្អូនទាំងអស់គ្នាដែលអ្នកដែលបានទស្សនាវីដេអូតាំងពីដើមប្រកាសជាដឹងថានាមមានអីខ្លះអត់អត់បាទហើយបងប្អូនទាំងអស់គ្នា អ្នកដែលបានស្ដៅជ្រឿប្រកាសជិះដឹងឲ្យថានាមមានច្រើនប្រភេទណាបាទអញ្ចឹងលោកគ្រូសូមបង្ហាញតែម្ដងទៅណាបាទអញ្ចឹងនាមបាទគឺអាចមាននាមសាធរណៈបាទនិងនាមអសាធរណៈបាទអញ្ចឹងនាមសាធរណៈជាអ្វីដែរប្អូនបងអស់គ្នាបាទអញ្ចឹងនាមសាធរណៈគឺជានាមសំដိုင်းមិនចំពោះបាទតតណត់កាលនេះបាទគឺសំដိုင်းមិនចំពោះបាទអញ្ចឹងបាទនាមសាធរណៈនិងនាមអសាធរណៈគឺខុសគ្នា តនអត់បាទអញ្ចឹងបើសិនជានាមអសាធរណៈបាទជាជានាមសម្ដែងឈ្មោះប្រកាសមិនទូទៅតនអត់ឃើញឃើញពីនេះគឺខុសគ្នាអត់បាទបើនាមសាធរណៈបាទអាចនិយាយអំពីមាទី8បាទចំណត់ឡានក្រុងអីចឹងទៅបាទឃើញអត់វាជាទីជាតាជាទីសាធរណៈតរនេះកាលនេះបាទប៉ុន្តែបើសិនជានាមអសាធរណៈបាទឧទោជារបស់កម្មសិទ្ធិរបស់អ្នកណាម្នាក់អីចឹងទៅបាទឧទោឈ្មោះ បាទឧទោឈ្មោះធីតាអញ្ចឹងទៅបាទជានាមឯកដែរបាទគឺជានាមអសាធិអសាធរណៈតាន់អត់បាទឧទោបាទអាចជាមន្តី8បាទប៉ុន្តែបើសិនយើងនិយាយថាមន្តី8បាទអាចទៅជានាមសាធរណៈប៉ុន្តែបើសិនយើងនិយាយថាមន្តី8បាទអឺមន្តី8សកលភាពធីតាអញ្ចឹងទៅតោះណាបាទអញ្ចឹងយើងឃើញថានាមប្រភេទនេះគឺយើងចាត់ទុកថាជានាមអសាធរណៈតាន់អត់បាទបើសិនយើងនិយាយអំពីមន្តី8 អាចទៅនាមសាធរណៈប៉ុន្តែបើស្រីយើងនិយមពីមិនបានមន្ទីប៉ែតបាទសុខភាពធីតាអញ្ចឹងបាទគឺជានាមអសាធិអសាធរណៈបាទអញ្ចឹងបងប្អូនទាំងអស់គ្នាតួនអត់ត្រង់ចំណុចនេះបាទអញ្ចឹងគឺមានលក្ខណៈផ្ទុយគ្នានាមប្រភេទនេះបាទនាមសាធរណៈគឺជានាមដែលបាទបាទគឺសម្ដែងមិនទូទៅណាបាទហើយចំណាយបាទនេះគឺប្រកាសបាទមិនមិនទូទៅទេតួនអត់ត្រង់កន្លែងនេះបាទ បាទអញ្ចឹងបើតន្តហើយយើងមកមើលប្រភេទនាមបន្តទៀតបាទយើងសិក្សាតលើនាមរូបិយវិញម្ដងបាទនាមរូបិយគឺផ្ទុយជាមួយនឹងនាមអរូបិយណាបាទអញ្ចឹងនាមរូបិយគឺជានាមបាទសម្កល់ឈ្មោះមនុស្សសត្វវត្ថុឬទីកន្លែងដែលមានរូបអាចមើលឃើញឬអាចដឹងដោយវិញ្ញាណទាំង5បាទវិញ្ញាណទាំង5មានអីខ្លះដែរបងប្អូនទាំងអស់គ្នាបាទលោកគ្រូជឿជាក់ថាបងប្អូនទាំងអស់គ្នានឹងចាំវិញ្ញាណទាំង5បានណាបាទអញ្ចឹង បាទយើងឧទាហរណ៍បាទមាននិស្សិតបាទមានសៀវភៅមានអីគេទៀតបាទមានគោមានមានទុនលេបាទមានសមុទ្រមានបឹងភូអីផ្សេងៗទៀតទៅបាទអញ្ចឹងនាមប្រភេទនេះគឺជានាមរូបិយបាទយើងអាចមើលឃើញយើងអាចបះបានដោយគេបាទគឺដោយវិញ្ញាណទាំង5របស់យើងថនអត់បាទអញ្ចឹងបើຕອນហើយយើងមកមើលនាមអរូបិយវិញម្ដងបាទចំណែកឯនាមអរូបិយវិញម្ដងគឺជានាមបាទសម្គាល់អ្វីៗដែលគ្មានរូបរាងបិទប្រកត ដាល់សំតោមើมันឃើញឬมันអាចដឹងมันអាចស្គាល់ដាល់វិញ្ញាណទាំង5បាទអញ្ចឹងនាមប្រភេទនេះគឺជានាមដាល់បាទដាល់វិញ្ញាណទាំង5របស់យើងហ្នឹងมันអាចមើឃើញទេតោះហត់มันអាចបះបានទេបាទអញ្ចឹងយើងមានឧទាហរណ៍ឧទាហរណ៍ការរីកចម្រើនការរីកចម្រើនយើងអាចបះបានអត់បាទយើងអាចបាទយើងអាចប្រើវិញ្ញាណទាំង5របស់យើងហ្នឹងទៅមើឃើញអត់យើងអាចយកវិញ្ញាណទាំង5របស់យើងហ្នឹងទៅប្រើបានអត់ តនតបាទខាងនេះបាទចំណេះបាទកំហឹងហើយមានពាក្យទៀតបាទអញ្ចឹងមានពាក្យសិក្ដីស្រឡាញ់បាទអញ្ចឹងយើងជាមើលមិនឃើញទេបាទទាំងអស់នេះគឺយើងចាត់ទុកជានាមអរូបអរូបិតនតបាទយើងអាចមើលឃើញនឹងភ្នែកទេប៉ុន្តែយើងអាចដឹងបានតនតបាទនាមប្រភេទនេះគឺនាមអរូបិណាបាទបាទអញ្ចឹងយើងចូលមកដល់ក្រុមសាមេរៀនរបស់យើងឯនេះបាទអញ្ចឹងយើងចូលដល់នាមកអសិនបាទ មុនយើងចូលដល់នាមអកាសបាទវីដេអូមុនយើងសិក្សាໄວចុងច្បាស់នោះហើយអំពីនាមកណាបាទអញ្ចឹងយើងមកមើលនាមកបាទនាមកគឺជានាមបាទសម្ដែងសភាពឬសកម្មភាពបាទអញ្ចឹងនាមប្រភេទនេះគឺសំដៅទៅលើនាមដែលបង្ហាញអំពីសភាពឬក៏សកម្មភាពណាមួយហ្នឹងទៅតោះអត់បាទអាចចំណែកនាមកវិញម្ដងបាទដែលជាខ្លឹមសារមេរៀនរបស់យើងបាទយើងអាចហៅនាមប្រភេទនេះបានពីរយ៉ាងផងដែរបាទយើងអាចហៅថានាមកាឬក៏ការកនាម តរណ័តបាទអញ្ចឹងនាមប្រភេទនឹងគឺជានាមសម្ដែងបាទអ្នកធ្វើអំពើឬអ្នកមានសភាពលក្ខណៈបែបណាមួយបាទបាទនាមកាឬកោការកនាមនឹងបាទមានកំណត់ពីកិរិយាគុណនាមនិងនឹងនាមបាទអញ្ចឹងកំណត់របស់វាកើតឡើងដោយសារអីគេបាទគឺកើតឡើងដោយសារកិរិយាគុណនាមហើយនិងនាមតរណ័តត្រង់កន្លែងនេះបាទអញ្ចឹងប្រភេទរបស់នាមឯមួយនេះមួយបាទគឺមានដើមកំណត់ បាទមានដែមកំណត់របស់វាបាទអញ្ចឹងយើងមកមើលនេមការបាទអញ្ចឹងនេមការមានដែមកំណត់មកពីកិរិយានិងគុណនាមហើយនិងហើយនិងនាមបាទអញ្ចឹងទីទៀតយើងមកសិក្សាឧទាហរណ៍ហើយយើងនឹងបាញយល់អំពីនេមការនេះបាទអញ្ចឹងបងប្អូនទាំងអស់គ្នាកុំភ្លេចតាមដានវីដេអូនេះតាំងពីដើមរហូតដល់ចប់ណាដោយសារទីទៀតយើងនឹងបាញយល់អំពីនេមការហើយណាបាទអញ្ចឹងបងប្អូនទាំងអស់គ្នាត្រូវតែមើលវីដេអូនេះឲ្យចប់ណាដើម្បីទទួលបានចំណេះដឹងពេញលេញបាទ បាទអញ្ចឹងយើងមកមើលឧទាហរណ៍ជាមួយលោកគ្រូទាំងអស់គ្នាបាទអញ្ចឹងយើងឃើញថាបាទនេមការនេះបាទគឺមានពាក្យអីដែរបាទមានពាក្យអ្នកភ្ជួរអ្នករាស់អ្នកស្ទូងបំពេញភារកិច្ចរៀងៗខ្លួនបាទយ៉ាងសកម្មពាក្យអ្នកភ្ជួរអ្នករាស់អ្នកស្ទូងជានេមការបាទចូលមើលតម្រងនៃនេមការបាទអញ្ចឹងយើងមកមើលតម្រងរបស់វាបាទអញ្ចឹងយើងឃើញពាក្យអីគេបាទគឺពាក្យពាក្យធានាបាទគឺសំដោះគឺពាក្យ អ្នកបាទអ្នកហ្នឹងគឺធ្នាក់ពាក្យជាអីដែរបងប្អូនទាំងគ្នាបាទគឺធ្នាក់ពាក្យជាជានាមបាទបូកជាមួយគេបាទគឺបូកជាមួយនឹងខ្ជួរខ្ជួរធ្នាក់ពាក្យជាអីគេបាទគឺធ្នាក់ពាក្យជាគេជាកិរិយាស័ព្ទតើនរអត់ចឹងបាទអញ្ចឹងមានន័យថានាមបូកកិរិយាស័ព្ទតើនរអត់បង្កើតបានទៅជានាមមកា តោះបាទអាចចំណាយអ្នករស់វិញម្ដងបាទអ្នករស់យើងឃើញហើយអ្នកបូកជាមួយនឹងរស់បាទបើយើងនិយាយពីអ្នកអាចស្ដាប់បានណាអាចស្ដាប់បានណាបាទហើយចំបាយយើងនិយាយអំពីរស់ក៏យើងអាចស្ដាប់បានដែរមែនទេហើយក៏មានបញ្ញត្តិរបស់វាដែរណាបាទអញ្ចឹងនាមបូកកិរិយាទៀតណាបាទអញ្ចឹងឧទាហរណ៍ទាំង3នេះគឺបង្ហាញអំពីនាមបូកជាមួយនឹងកិរិយាណាបាទយើងមើលធាតុផ្សំរបស់វាបាទមានពាក្យអ្នកបូកជាមួយនឹងបាទកិរិយាភ្ជាប់បូកជាមួយនឹងកិរិយារស់បូកជាមួយនឹងកិរិយាស្ទូង បាទអញ្ចឹងបាទនាមបូកនឹងកិរិយាតောင့်អត់ត្រង់ចំណុចនេះបាទលោកគ្រូសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងយល់ណាបាទហើយបងប្អូនទាំងអស់គ្នាអាចសិក្សាស្រាវជ្រាវបន្ថែមទៀតបានបាទតាមរយៈឯកសារផ្សេងផ្សេងឬក៏តាមរយៈ YouTube បាទ YouTube ឬក៏ Platform ឬក៏បាទចូលបាទអ្នកគេហទំព័រណាមួយដើម្បីស្វែងរកចំណេះផ្សេងផ្សេងទៀតណាបាទដោយសារតែបងប្អូនដោតតែម្យ៉ាងវាអត់ពេញលេងទេតាន់ហត់បាទអញ្ចឹងគួរតែស្វែងយល់បន្ថែមទៀតណាបាទ បាទអញ្ចឹងយើងមកមើលឧទាហរណ៍ទី2វិញម្ដងបាទឧទាហរណ៍ទី2ឧទាហរណ៍លោកគ្រូសូមបញ្ជាក់ផងដែរថារកឧទាហរណ៍ទាំងអស់នេះលោកគ្រូបានដកស្រង់ចេញពីសិល្ប៍ពុំរបស់យើងណាដែលបងប្អូនទាំងអស់គ្នាអាចស្វែងរកបាននៅក្នុងសិល្ប៍បាទសិក្សារបស់បងប្អូនទាំងអស់គ្នាណាបាទអញ្ចឹងទី2បាទពូសំបាទពូសំជាថ្មប្រៃម្នេបាទបាទគាត់អីគេបាទសัตว์ដំបងដែលគាត់បាទជួបគឺ lemon បាទអញ្ចឹងយើងដឹងហើយថា lemon គឺជា តើប្រភេទដាក់មានជើងមានអីចឹងទៅណាបាទបាទពាក្យថ្មដមួនជានាមកាបាទចូលមើលតម្រងនៃនាមកាខាងក្រោមបាទអញ្ចឹងយើងមកមើលទាំងអស់គ្នាបាទបាទអញ្ចឹងថ្មនឹងបាទចេញមកពាក្យឯគេដែរបងប្អូនទាំងអស់គ្នាបាទគឺចេញមកពីពាក្យថាពាក្យថាដားមិនអត់បាទអញ្ចឹងកិរិយាសបូកជាមួយនឹងឯគេបាទបត់បូកជាមួយនឹងមិនអត់ចេកមិនអត់បាទមានឯគេ មានຫມើណាបាទហើយចំណេចល្មួនវិញម្ដងបាទចេញមកពាក្យអីគេបាទគឺចេញមកពាក្យថាលូនតាន់អត់បាទបូកជាមួយនឹងភ្នត់ណាត់ចែកຫມើតាន់អត់បាទអញ្ចឹងបងប្អូនទាំងអស់គ្នាបាទយល់ទេបាទត្រង់ចំណេចនេះបាទអញ្ចឹងបើសិនជាយើងតวนហើយយើងទៅសិក្សាចំណេចបន្តទៀតណាបាទបាទយើងចូលដល់ទី3វិញម្ដងអ្នកតូចក្ដីអ្នកធំក្ដីត្រូវចេះអាជាស្ស្រ័យគ្នាទៅវិញទៅមកនិងរក្សាសាមគ្គីឲ្យបាន តើមានឈ្មោះថាជាអ្នកខ្ពស់បាទអ្នកប្រាជ្ញពុំមិនជាអ្នកល្ងងឬអ្នកខ្លៅបាទពាក្យអ្នកតូចអ្នកធំអ្នកខ្ពស់អ្នកប្រាជ្ញជានាមការបាទអញ្ចឹងយើងមកមើលទាំងអស់គ្នាបាទអញ្ចឹងយើងឃើញថាអ្នកតូចបាទអ្នកតូចចាញ់មកពាក្យឯគេបាទអ្នកតូចមានពាក្យពេចន៍មែនអត់មានពាក្យអ្នកហើយនឹងពាក្យថាតូចមែនអត់អ្នកគឺជានាមតូចគឺជាជាអ្វីដែរបងប្អូនទាំងអស់គ្នាបាទគឺជាគុណជាគុណនាមបាទអញ្ចឹងយើងឃើញថានាមបូកជាមួយនឹងគុណនាម តោះអត់ត្រង់កន្លែងនេះបាទនេះគឺជាប្រភពរបស់បាទជាប្រភពឬក៏ដើមកំណត់របស់នាមកាតောនេះកន្លែងនេះបាទអញ្ចឹងយើងមើលពីក្រមូនវិញម្ដងបាទក្រមូនបាទបូកជាមួយនៃគេបាទបូកជាមួយនឹងពីថាពីថាធំបាទហើយពីធំថ្នាក់ពីជាគុណជាគុណនាមបាទបាទអញ្ចឹងយើងឃើញថាក្រមូនណាបាទបាទអញ្ចឹងយើងមកមើលតទៀតបាទយើងចូលដល់ឧទាហរណ៍ទី4វិញម្ដងបាទអញ្ចឹងយើងមកមើលទាំងអស់គ្នា អ្នកស្រែអ្នកចំការអ្នកក្រងនាំគ្នាប្រយុទ្ធស្ដារសេដ្ឋកិច្ចពុំឈប់ឈរបាទអ្នកស្រែអ្នកចំការបាទយើងមើលពាក្យថាអ្នកស្រែវិញម្ដងបាទអ្នកស្រែបាទបូកជាមួយនឹងបាទចេញមកពីពាក្យថាអ្នកបូកជាមួយនឹងស្រែតាន់ណាត់បាទអញ្ចឹងយើងឃើញហើយស្រែគឺធ្នាក់ពាក្យជាជានាមបាទហើយចំណែកអ្នកចំការបាទអ្នកក៏ធ្នាក់ពាក្យជានាមបាទចំការក៏ធ្នាក់ពាក្យជានាមបាទអញ្ចឹងមានន័យថានាមបូកបូកនឹងនាមតាន់ណាត់បង្កើតបានទៅជា នាមកាតន់ណាកន្លែងនេះលោកគ្រូសង្ឃឹមថានឹងតន់ណាបាទបាទអញ្ចឹងយើងមកមើលជាមួយលោកគ្រូបន្ថែមទៀតបាទអញ្ចឹងគេបកគេបានបង្ហាញឲ្យថាបាទពាក្យអីគេបាទពាក្យអ្នកបូកនឹងកិរិយាដែលស្ថិតនៅក្នុងឧទាហរណ៍ទី1ហ្នឹងបាទបាទគឺសិទ្ធតៃជានាមជានាមកាតន់អត់បាទហើយចំណែកកិរិយាបាទជាមួយនឹង phnots កម្លាយបាទ phnots កម្លាយមាននៅមាននៅក្នុងឧទាហរណ៍ទី2បាទកជានាមមកាដែរ តោះណាស់បាទឯចំណៃពាក្យអ្នកបាទបូកជាមួយនឹងគណនានិមបាទដែលស្ថិតនៅក្នុងឧទាហរណ៍ទី3នោះក៏ជានាមការដែរតោះណាស់បាទឯចំណៃអ្នកបូកជាមួយនឹងនាមបាទដែលស្ថិតនៅក្នុងឧទាហរណ៍ទី4នោះក៏ស្ថិតនៅក្នុងប្រភេទនាមការផងដែរតោះណាស់ណាបងប្អូនទាំងអស់គ្នាបាទត្រង់ចំណុចនេះបាទបាទអញ្ចឹងយើងមកមើលលំហាត់របស់យើងបាទហើយលំហាត់នេះលោកគ្រូដកស្រង់ចេញពីសិល្បៈពុំរបស់យើងទេបាទ បងប្អូនគ្នាអាចស្វែងយល់បាទអាចទៅមើលបន្ថែមទៅណាបាទហើយទីមតចំឡោជាមួយលោកគ្រូណាបាទអញ្ចឹងយើងមកមើលទាំងអស់គ្នាបាទលំហាត់បាទរកបាទចូលរកនាមការបាទក្នុងរបាខាងក្រោមបាទអញ្ចឹងយើងគេឲ្យយាយបានគេឲ្យអត្តប័ត្រមកយើងអត្តប័ត្រផ្សេងមួយបាទអញ្ចឹងយើងអានមកឲ្យយើងយើងរកមកថាមួយណេះពាក្យមួយណេះដែរជានាមការតាន់អត់ហើយលោកគ្រូសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងអាចឲ្យ បាទអាចនឹងអានបានហើយអាចនឹងរកឃើញទៀតណាបាទអញ្ចឹងយើងមកមើលទាំងអស់គ្នាបាទដំបានព្រៃនេះมันធ្លាប់មានអ្នកស្រែឬអ្នកក្រងណាមកតាំងទីលំនៅនឹងប្រកបរបរនៅទីនេះទេអ្នកដែលរស់នៅដំបាននេះភាគច្រើនជាអ្នកបាទត្រមាក់ដំរីបាទនិងអ្នកភ្នំនេះតែម្ដងបាទបាទអាត្រមាក់ដំរីហ្នឹងគឺមានន័យថាម៉េចដែរបាទគឺអ្នកបាទគឺអ្នកដែលចេញសំស្័តដំរីអ្នក បាទអ្នកតតម្រៃអញ្ចឹងទៅណាបងអត់កន្លែងនេះបាទបាទអញ្ចឹងយើងមកមើលចំឡ ாய் ជាមួយលោកគ្រូតែម្ដងទៅណាដោយសារអីដោយសារតែយើងបានសិក្សាអំពីបញ្ញត្តិហើយហើយយើងបានសិក្សាអំពីការឧទាហរណ៍ហើយហើយអញ្ចឹងលោកគ្រូសង្ឃឹមថាបងប្អូនទាំងគ្នានឹងយល់ហ្មងថាបាទពាក្យមួយណាដែលស្ថិតនៅក្នុងប្រភេទនៃនាមកា ប e e ាទអញ្ចឹងមានពាក្យអីគេដែរបាទអញ្ចឹងគឺមានពាក្យថាអ្នកស្រែអ្នកក្រងហើយនឹងអ្នកអីគេអ្នកត្រម្នាក់ដំដំរៃបាទហើយមួយទៀតនឹងគឺអ្នកអ្នកភ្នំបាទអញ្ចឹងបាទនាមប្រភេទនឹងគឺយើងចាត់ទុកថាជានាមមកកាបាទដោយសារអីបាទអញ្ចឹងយើងមើលពាក្យថាអ្នកស្រែបាទដោយសារពាក្យថាអ្នកស្រែនឹងគឺមាននាមបូកជាមួយនឹងជាមួយនឹងនាមតើនអត់បាទហើយចំណែកអ្នកក្រងក៏ដូចគ្នាយ៉ាងដែរយើងឃើញទេបាទ ចឹងយើងចាត់ទុកថាជាប្រភេទនេមការណាបាទអញ្ចឹងយើងទៅមើលលំហាត់មួយទៀតដែលជាលំហាត់ទី2វិញម្ដងបាទអញ្ចឹងលំហាត់ទី2នោះបាទគេឲ្យបងប្អូនទាំងអស់គ្នានឹងបាទរកកំណត់នៃនេមការនឹងតែម្ដងបាទអញ្ចឹងបងប្អូនទាំងអស់គ្នាអាចរកកំណត់នៃនេមការនឹងបានអត់បាទបាទអញ្ចឹងយើងមកមើលឧទាហរណ៍ជាមួយលោកគ្រូទាំងអស់គ្នាបាទឧទាហរណ៍ដែលគេដាក់នៅក្នុងអត្ថបទនេះណាបាទអញ្ចឹងគេដាក់លំហាត់ឲ្យប៉ុន្តែនៅក្នុងនេះមានអត្ថបទខ្លីមួយ បាទបាទអញ្ចឹងយើងអានអត្ថបទនឹងជាមួយលោកគូទាំងអស់គ្នាបាទអញ្ចឹងយើងមកមើលបាទល្មួចអ្នកជំងឺខ្មမ်းបាទអ្នកច្រូតអ្នកទន្លេរយៈពេលដល់យូរកន្លងផុតទៅប្រជាជនស្លូតត្រង់ពុំអាចរកឃើញការពិតក្នុងសបិននេះឡើយលោកដល់សម័យវិជាសារីចម្រើនមានវិច្ឆ័យវិទូដល់ដល់ដល់បីម្នាក់ឈ្មោះបាទបាទប្រុសបាទគឺគាត់គឺជាបាទអ្នក វិជាសាដល់លេខ81ណាបាទហើយបាទបើសិនជាលោកគ្រូអានឈ្មោះរបស់គាត់ខុសបាទលោកគ្រូក៏សំខាន់តៃអភ័យទោផងដែរណាដោយសារតែគាត់សរសេរជានេះណាបាទដោយសារជាឈ្មោះរបស់គាត់បាទហើយគាត់ជាជនជាតិបតទេសបាទបាទបានខិតខំបាទស្រាវជ្រើសអស់មួយជីវិតទើបអាចរកឃើញបាទសន្តោសគឺអាចគាត់បើកអាចកំបាំងនេះដោយរបៀបវិជាសាបាទអញ្ចឹងយើងឃើញថានៅក្នុងអត្តបទនេះលោកបាទ ល euh, ោកប no ាប ja ្រ ja ja ូបនឹងបាទគឺជាអ្នកវិទ្យាសាស្ត្រដ៏ល្បីល្បីម្នាក់ដែលសិក្សាស្វែងបាទស្វែងយល់បាទស្រាវជ្រាវអំពីការសុបិនបាទអញ្ចឹងបាទអញ្ចឹងឃើញថាគាត់បានបើកឃើញអត្តកម្ាំងរបស់មនុស្សយើងហ្នឹងអំពីការសុបិនណាបាទអញ្ចឹងយើងទៅអានជាមួយលោកគ្រូទៀតតើតាគាត់រកឃើញអត្តកម្ាំងឯខ្លះណាបាទអញ្ចឹងលោកកោតថាម៉េចបាទអញ្ចឹងលោកបានបកស្រាយអំពីបញ្ហាសុបិនដូចនេះបាទ ពេលថ្ងៃមនុស្សយើងប្រកបការងារគ្រប់ប្រភេទពេលធ្វើការខួបក្បាលយើងបានទទួលប្រតិកម្មផ្សេងផ្សេងនាំឲ្យមានចលនារស់រើ work លុបពេលកំសាន្តលក់សំទោសលុបពេលសម្រានលក់បាទខួបក្បាលយើងបានទទួលយកបាទទទួលយើងស្ថិតនៅក្នុងសភាពស្ងៀមគមិត្តភាពក្រៅណាមួយដែលនាំឲ្យមានប្រតិកម្មដល់ខួបក្បាលយើងឡើយបាទអញ្ចឹងលោកបាទគាត់បាននិយាយឲ្យថានៅពេលដែល បាទគាត់បានបកស្រាយថានៅពេលដែលថ្ងៃហ្នឹងពេលដែលមនុស្សយើងធ្វើការហ្នឹងបាទអញ្ចឹងយ៉ាងបាច់ដែរបងប្អូនទាំងអស់គ្នាបាទអញ្ចឹងខួបក្បាលរបស់យើងគឺនៅស្ងៀមបាទអត់ទទួលបានប្រតកម្មណាមួយបាទចេញអំពីបាទការរវល់រវាយទេតើអត់ត្រង់ក្លាយនេះបាទបាទយើងអានតទៀតបាទប៉ុន្តែនៅពេលរវឹង rolling rolling បាទអញ្ចឹងមានន័យថា rolling rolling ហ្នឹងមានន័យថាយើងកំពុងតែ ងួយគេងហើយយើងចង់គេងហើយតាន់អត់មានន័យថាយើងលក់មួយផ្លែលក់ប្រះហ្នឹងបាទបាទហៀបនឹងលក់សុបបាទនឹងនឹងមុនពេលភ្ញាក់ពីដេកបាទតែយើងមិនទាន់ដឹងខ្លួនមែនតើបាទពេលនោះអាចឲ្យយើងសុខយល់សុបិនសុបិននេះកើតមកពីការហត់នឿយខ្លាំងសភាពការដែលជួបប្រទះនាពេលថ្ងៃជះអតិពលឬមានការដិតដាមនៅក្នុងខួរក្បាលក៏បណ្ដាលឲ្យបាទ អារម្មណ៍យើងកើតជាសុបិនផ្សេងផ្សេងបាទអញ្ចឹងលោកថាម៉េចដែរបាទលោកថានៅពេលដែលមនុស្សយើងហ្នឹងបាទធ្វើការនៅពេលថ្ងៃជ្រៅបាទគូក្បាលរបស់យើងហ្នឹងបាទការរវើរវេរបស់យើងគឺពុំមានឡើយប៉ុន្តែនៅពេលដែលយើងធ្វើការយើងហត់ណយខ្លាំងពេកនៅពេលដែលយើងសម្រានឬក៏យើងកំពុងតែរៀបនឹងដេកលក់ហើយបាទបាទឬក៏យើងជិតនឹងភ្ញាក់ហ្នឹងបាទគឺធ្វើឲ្យយើងហ្នឹង អ្នកមមីមមីតាន់អត់បារវរវិាចឹងទៅបាទនេះហៅគឺកើតជាសុបិនតាន់អត់បងបងអ្នកគ្នាបាទអញ្ចឹងបើតាមបាសរុបសេចក្តីដែលគាត់បានបកស្រាយគឺមានន័យថាមនុស្សយើងនៅពេលថ្ងៃធ្វើការហត់នឿយខ្លាំងពេកបាទអាចពេលយប់នឹងបាទសុបិនច្រើនតាន់អត់បាទដោយសារអីដោយសារភាពនឿយហត់យើងតាំងពីថ្ងៃនឹងឯងណាបាទ បាទអញ្ចឹងយើងមកមើលចម្លើយជាមួយលោកគ្រូតែម្ដងទៅបាទអញ្ចឹងចម្លើយរបស់យើងបាទគឺអីគេបាទលំពីកថាលមូចណាបាទលមូចហើយមានពាក្យអីគេទៀតបាទអ្នកជំងឺហើយមានពាក្យអីទៀតដែរបាទខ្មាំងហើយមានពាក្យអីទៀតដែរបាទគឺមានពាក្យថាអ្នកអ្នកច្រោតហើយនិងពាក្យថាទុន lê បាទអញ្ចឹងបងប្អូនទាំងអស់គ្នាតតរៀននៅបាទត្រង់ចំណុចនេះណាបាទបាទអញ្ចឹងយើងចូលដល់សំនួររបស់យើងវិញម្ដងបាទអញ្ចឹងយើងចូលដល់សំនួរទី1 បាទអញ្ចឹងសំណួរទី1របស់យើងតើអត្តប័ត្រខាងលើនេះនិយាយពីអ្វីបាទអត្តប័ត្រដៃយើងដៃយើងកំពុងតែសិក្សាមិញហ្នឹងបងប្អូនទាំងអស់គ្នាអត្តប័ត្រខ្ lê ញមិញហ្នឹងបាទតើនិយាយអំពីអីទៅត่อนអត់បាទអញ្ចឹងអត្តប័ត្រមិញនិយាយពីអីដែរបាទពិចារណាពីយើងអានមើលទៅគឺមានអ្នកវិជ្ជាជីវៈមួយបាទបានរកឃើញអំពីការយល់សបិនច្រើនត่อนអត់បាទបាទអញ្ចឹងយើងមកមើលចម្លើយជាមួយលោកគ្រូតាមម្ដងទៅ បាទអញ្ចឹងយើងឃើញថាអត្តប័ត្រខាងលើនេះគឺនិយាយអំពីសុបិនបាទតាមរយៈបាទអ្នកវិទ្យាសាស្ត្រម្នាក់ដែលបានរកឃើញណាបាទដែលលោកបានស្រាយជ្រាវពេញមួយជីវិតរបស់លោកអំពីការសុបិននឹងថាតើការសុបិននឹងកើតឡើងដោយសារអីតតនអត់បាទបាទអញ្ចឹងយើងចូលដល់សំណួរទី2វិញម្ដងបាទសំណួរទី2គេនិយាយថាចូលស្រង់នេមការដែលមាននៅក្នុងអត្តប័ត្រខាងលើរួចរកកំណត់របបនេមការនីមួយៗបាទអត្តប័ត្រដែលយើង បានសិក្សាមាញ់មាញ់នឹងបាទអញ្ចឹងបងប្អូនទាំងអស់គ្នាអាចរកដើមកំណារបស់នាមកាបាននេះតើតាពីដែលយើងឃើញថាជានាមកាហ្នឹងវាមានប្រភពមកពីពីអីខ្លះតើអត់បាទអញ្ចឹងលោកគ្រូសង្គមថាបងប្អូនទាំងអស់គ្នានឹងអាចរកឃើញណាបាទបាទអញ្ចឹងយើងមកមើលចម្លើយជាមួយលោកគ្រូទាំងអស់គ្នាបាទអញ្ចឹងនាមកាបាទឬឬកឬកយងអានថាការកនាមបាទគឺជានាមបាទដែលមានដែលគឺជានាមមួយប្រភេទ ដែលបង្ហាញអំពីអំពីអីដែរបងប្អូនទាំងអស់គ្នាបាទយើងបានសិក្សាលើបញ្ញត្តិមួយហ្នឹងណាបាទអញ្ចឹងដែលមាននៅក្នុងអត្ថបទខាងលើហ្នឹងគឺមានពាក្យថាប្រជាជនបាទហើយមួយវិញទៀតហ្នឹងគឺមានមានពាក្យថាវិជ្ជាវិទូនបាទតោះណ៎បងប្អូនទាំងអស់គ្នាបាទអញ្ចឹងវិជ្ជាវិទូនជាអីគេដែរបងប្អូនទាំងអស់គ្នាបាទវិជ្ជាវិទូនហ្នឹងមានន័យថាបាទអ្នកវិជ្ជាសាស្ត្រចឹងទៅណាបាទមានន័យថាអ្នកដែលបានរុករករកឃើញអ្វីមួយដែលថ្មី តោះហត់បាទដែលយកទៅធ្វើជាប្រយោជន៍ឲ្យសង្គមបានតោះណាត់ដូចតាមរយៈរបស់លោកបាទប៉ាប្រុសមិញនេះបាទយើងឃើញហើយថាគាត់បានរកឃើញបាទគាត់បានស្ក្រោយជលរកឃើញអំពីការយល់សបិនបាទដែលម្ចាស់យើងឧស្សាហ៍យល់សបិនការឡើងរបស់អីរបស់អីបាទហើយការបកស្រាយរបស់លោកគឺប្រកបដោយលក្ខណៈវិទ្យាសាស្ត្រតោះណាត់ទៅបលោកខ្លៃទៅជាវិជ្ជវិវិជ្ជវិទូតោះណាត់បាទ បាទអញ្ចឹងបាទតន្តហើយយើងចូលដល់សំណួរទី3វិញម្ដងបាទសំណួរទី3ក្នុងចំណោមពាក្យខាងក្រៅតើពាក្យណាខ្លះជានេមកាឬការកនាមបាទតោះដល់ត្រង់កន្លែងនេះបាទអញ្ចឹងយើងមកមើលទាំងអស់គ្នាបាទមានពាក្យអីគេបាទគឺមានពាក្យថាការសង្កេតអ្នកភូមិបាទចំនួនបាទសេចក្តីចម្រើនអ្នកតូចខ្មាំងកំភ្លើងបាទអ្នកធំក៏អត់ធំអ្នកអ្នកខ្លះហ្នឹងបាទអញ្ចឹង បងប្អូនអ្នកគ្នាក្រាននៃកលិចឃើញពាក្យនេះលោកគ្រូសង្ឃឹមថាបងប្អូនអ្នកគ្នានឹងដឹងតែម្ដងថាពាក្យនេះខ្លះស្ថិតនៅក្នុងធ្នាក់ពាក្យនាមដែលជាប្រភេទនាមកែតើណត់បាទបាទអញ្ចឹងយើងមកមើលចម្លើយតែម្ដងទៅបើសិនជាបងប្អូនបងប្អូនអ្នកគ្នាតន់ហើយណាបាទអញ្ចឹងយើងមកមើលចម្លើយជាមួយលោកគ្រូបាទអញ្ចឹងមានពាក្យថាអ្នកភូមិអ្នកតូចខ្មាំងកំភ្លើងអ្នកធំអ្នកក្លាហាននឹងហ្នឹងហើយបាទពាក្យទាំងអស់ហ្នឹងហើយគឺជានាមមកា តោះអរបងប្អូនទាំងអស់គ្នាបាទហើយលោកគ្រូក៏ចិញ្ចេះឲ្យបងប្អូនទាំងអស់គ្នាគិតខំប្រឹងប្រែងរៀនសូត្របន្ថែមផងដែរណាតាមរយៈការបាទទស្សនាវីដេអូរបស់លោកគ្រូក្តីបាទតាមរយៈការសិក្សាស្រ ாய் ជ្រាវតាមឯកសារផ្សេងផ្សេងក្តីតាមប្រព្បបណាស់ក្តីឲ្យតែបងប្អូនទាំងអស់គ្នាបានសិក្សាបន្ថែមលោកគ្រូក៏ជាសប្បាយចិត្តហើយណាបាទហើយមេរៀនរបស់យើងនៅពេលនេះគឺជាម្ដងទីបញ្ចប់ទៅហើយប៉ុន្តែមុននឹងបញ្ចប់លោកគ្រូក៏មានការសង្ខេបមេរៀនផងដែរហើយលោកគ្រូចង់ឲ្យបងប្អូនទាំង តែទស្សនាកាសសង្ខេបមេរៀនជាមួយលោកគ្រូសិនមុននឹងបញ្ចប់វីដេអូនេះបាទអញ្ចឹងកុំឲ្យខាតពេលលោកយូយើងទៅសង្ខេបមេរៀនជាមួយលោកគ្រូសិន បាទបងប្អូនទាំងអស់គ្នាឃើញថាមេរៀនរបស់យើងនៅពេលនេះគឺជាម្ដងទីបញ្ចប់ទៅហើយព្រោះតែមុននឹងបញ្ចប់លោកគ្រូក៏សូមពិតអរគុណបងប្អូនទាំងអស់គ្នាដែលបានយកចិត្តទុកដាក់តាមវីដេអូនេះតាមពីដើមរហូតដល់ចប់ហើយលោកគ្រូសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងយកកាន់តែស្ទីចម្រើចំពោះនីមការហើយមួយវិញទៀតលោកគ្រូក៏សូមជូនពរបងប្អូនទាំងអស់គ្នាមានសុខភាពល្អប្រាជ្ញាឆ្លៀសវៃរៀនកាន់តែប្រកបដែរសូមអរគុណសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយ